ឃ្លានចំណីបងប្អូនអើយអត់បានអដាក់ចំណីដោយសាររវល់ទៅធ្វើការហ្នឹងដាក់ឲ្យស៊ីម្ដងពេលព្រឹករៀបទៅធ្វើការហើយអត់មានអ្នកដាក់ចំណីអីពេលថ្ងៃពេលអីឲ្យម្នាក់ឯងឥឡូវមកដល់ពីឃ្លានទឹកផងចំណីផងអីផងមើលដល់កហ្នឹងហើយហើយទៅហ្នឹងហើយកូនមន់របស់ខ្ញុំរបូតអស់មួយបងប្អូនហ្នឹងខ្ញុំដាក់ចោះហ្នឹង14គ្រាប់តែឥឡូវសល់តែ13ទេបាទរបូតមួយហើយដោយសារតែអាការនៅតូចហ្នឹងវាកើតអាជំងឺស្អីគេនោះខ្ញុំអត់ស្គាល់ដែរអាជំងឺប្រកាច់ម្ដងម្ដងបងវាប្រកាច់មួយសាអញ្ចឹងទៅមកធុះក្រោយវាស្វាងវិញស្វាងវិញស៊ីចំណីធម្មតាតែប៉ុន្តែកាលហ្នឹងកាលនៅតូចឯងដល់ពេលវារៀងធំទៅប៉ុណ្ណឹងកាច់ចុះកាច់ឡើងដកចកាមន់ត្រង់ជើងក្លឹងហ្នឹងអាម៉េចអាកាលនៅតូចអត់អីនៅតូចវាលមូលកកបត់ទៅក្រោយអាហ្នឹងលមូលកកដូចសរសៃទៀនកកវាអាម៉េចទេហ្នឹងតែអត់អីទេអត់ងាប់ទេដល់យូរយូរទៅបានងាប់ដល់ប៉ុណ្ណឹងបានងាប់ស្ដាយដែរអស់មួយគ្រាប់បាត់នៅសល់តែ13នេះឥឡូវគេធំធំហើយបងប្អូនអើយណាអានេះក្នុងទ្រុងនោះ9 9គ្រាប់ទៀតបាទអត់តន់ដាក់ចោះទេប្រហែលជាដោយសារហ្នឹងវានៅស្ទើបន្តិចបាទប្រហែលជាថាមួយអាទិត្យទៀតបាទខ្ញុំតម្លាក់ចោះឲ្យអស់ហ្មងខ្ជិលទុកថ្ងៃនេះមិនភ្លៀងទៀតពេលយប់នេះតែសំខាន់ណាស់មន់យើងនៅឃ្លានចំណីដល់កហើយអត់មានអ្នកនៅដាក់ចំណីដាក់អីឲ្យខ្ញុំដាក់បានដល់ពេលព្រឹកម្ដងហើយមកដល់យប់ទៀតពេលសវត្តបាយជូរគាត់មិនបានដាក់ឲ្យស្មាននេះហើយឡើយដាក់បាយមន់សិននៅបាយទៀងក្រៅនោះមិនទាន់ដាក់ឲ្យដែរនៅក្រោយងឹតឆឹងនោះតែសំខាន់ថតឲ្យបងប្អូនមើលបន្តិចបាទពីទិដ្ឋភាពនៅពេលដែលយើងដើរចោលអត់មានអ្នកនៅជួយដាក់គឺផលគឺអញ្ចឹងបាទមកយំអូជែកចាចដល់តាមយើងផងអីផងសំខាន់ទឹកដាក់ឲ្យហើយទាខ្ញុំអាបាវាជួយចិត្តមកលេងទឹកតែបើទឹកមានច្រើនតែវាអត់នៅលេងវាមកជួយចិត្តមកផឹកអាទឹកកតោហ្នឹងដាក់ឲ្យកូនមន់ដួលកពុបអស់លីហ្នឹងហើយឥឡូវវីដេអូថតបានបងប្អូនអូខ្យល់មកហើយបងប្អូនកុំភ្លេចបាទជួយសុំចិត្តបងប្អូនម្នាក់មួយបាទជួយឡាជាវីដេអូខ្ញុំផងបាទដើម្បីបានឃើញអំពីទិដ្ឋភាពបាទសកម្មភាពរបស់ខ្ញុំបាទនិយាយទៅហ្នឹងហើយបងប្អូនខ្ញុំអត់សូវជាអ្នកជំនាញអីទេប៉ុន្តែគាត់ថាដូចថាបងប្អូនចង់ឃើញអំពីទិដ្ឋភាពអីចឹងណាយ៉ាងម៉េចខ្លះអញ្ចឹងរបៀបរបបហ្នឹងហើយអ្នកស្រែអ្នកជនបទយើងបាទអរគុណច្រើនបងប្អូនគោរពលាទាំងអស់គ្នា។